្មោចពាក់វាជើងលេងម៉ានមករត់យ៉ាងតន់ខ្មោចខ្មោចរត់លឿនពេកខ្ញុំមិនងាប់អត់មានងាប់ឯសាអីគឺងាប់ឯសាខ្មោចខ្មោចនេះអត់ធ្វើអីខ្មោចនេះខ្វាច់អាយ៉ាស់មុខលើហើយហ្មងនេះតែទៅបាញ់ខ្មោចបានស្អីស្អីវិញមកវិញខ្លាចខ្មោចអូបេះមិនពិបាកអរក៏ភ្លើងម៉ាចាណែទៀតអីវ៉ាញ់ខ្មោចប្រូហត់ចុះខ្លួនឯងប្រូស៊ូនមកហើយនៅមុខមានឡានណាប្រូអូអាខ្មោចនឹងចង់ឈ្នះវាស្រួលឯងទីចេញមកទៀតហើយអស់មកហើយអូចេញមកឲ្យប្រូប្រូលេខ4អត់ឡើងឡានទេខ្មោចស៊ីឡើយហើយជីចូលខ្លួនហ្មងប្រូបងអឺទីនេះចាដល់ពេលទីឡានអត់ដេញទៅអ្នកទឹកអីប្រយោជន៍អ្នកទឹកអូយប្រយោជន៍អត់ជីឡានរហូតចម្រើតែតើអូបកាទីវាជីកិនវាចឹងទេចឹងអ
រលេខ2មកចុះមកជីឡានមកមកប្រលេខ2មកអត់ច្រើនណាប្រលេខ2